ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំគូឆាយជ្រុងការធ្វើនំគូឆាយជ្រុងនេះគឺប្រើពេលខ្លីជាងធ្វើនំគូឆាយមូលបន្តិចដោយសារតែយើងអត់មានចំណាយពេលក្នុងការមូលសម្បកនំនោះទេហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកជ្រលក់ពីរប្រភេទទី1គឺជាទឹកត្រីផ្អែមហើយប្រភេទទី2គឺជាទឹកជ្រលក់ស៊ីអ៊ីវដូច្នេះមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាអំបិល 1/4 ស្លាបព្រាកាហ្វេស្ករស 1 ស្លាបព្រាកាហ្វេទឹកប្រេងខ្យង 1 ស្លាបព្រាបាយប្រេងឆា 1 ស្លាបព្រាបាយហើយនិងស្លឹកគូឆាយដែលលាងសម្អាតរួចនឹងចំនួន200ក្រាមបន្ទាប់មកទៀតគឺជាម្សៅអង្ករខ្សាយចំនួន1ខាប់ 1/4 ឬក៏200ក្រាមម្សៅតាព្យូកាស្តាឬក៏ម្សៅឆានឹងចំនួន1ខាប់ឬក៏100ក្រាមហើយនិងទឹកចាឥឡូវនេះគឺយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកស្លឹកគូឆាយដែលលាងសម្អាតរួចនឹងមកកាត់ជាកំណាត់ខ្លីៗតូចៗបែបនេះបន្ទាប់ពីហាន់ស្លឹកគូឆាយរួចហើយគឺយើងនាំគ្នាមកលាយគ្រឿងជាដំបូងគឺយើងត្រូវចាក់អំបិលនឹងចូលទៅស្ករសប្រេងឆាទឹកប្រេងខ្យងរួចហើយត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អបន្ទាប់ពីយើងច្របល់ចូលគ្នាសព្វរួចរាល់ហើយគឺយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅធ្វើនំគូឆាយម្ដងជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករខ្សាយនឹងចូលទៅបន្ទាប់មកទៀតគឺជាម្សៅឆារួចហើយគឺត្រូវច្របល់ម្សៅទាំងពីរមុខនោះឲ្យចូលគ្នាសព្វបន្តិចសិនបន្ទាប់មកទៀតគឺយើងត្រូវចាក់ទឹកចូលម្ដងបន្តិចចំពោះបរិមាណទឹកដែលខ្ញុំបានប្រើគឺចំនួន300មីលីលីត្រឬមួយក៏យើងអាចដាក់លើសនឹងបន្តិចក៏បានដែរប្រសិនបើម្សៅផុនយើងវាកោកខ្លាំងពេកចាដូចខ្ញុំបានបញ្ជាក់មុននឹងអញ្ចឹងចំពោះបរិមាណទឹកគឺបងប្អូនអាចបន្ថែមបានរហូតដល់ម្សៅផុនយើងឡើងទៅជាល្បាយរាវបែបនេះចាបន្ទាប់ពីយើងលាយម្សៅរួចរាល់ហើយគឺយើងត្រូវលើកវាមកដាក់នៅលើភ្លើងបន្ទាប់មកទៀតគឺត្រូវកូរលើភ្លើងនោះរហូតដល់វានឹងឡើងខាប់ចំពោះភ្លើងវិញគឺយើងប្រើភ្លើងតិចនៅពេលដែលម្សៅបានខាប់ប៉ុណ្ណេះហើយគឺបងប្អូនអាចបិទភ្លើងបានរួចហើយនៅតែបន្តកូរវាបន្តិចទៀតបន្ទាប់មកទៀតគឺយើងត្រូវយកស្លឹកគូឆាយដែលយើងបានលាយគ្រឿងរួចហ្នឹងមកច្របល់ចូលទៅក្នុងម្សៅនោះច្របល់ស្លឹកគូឆាយជាមួយនឹងម្សៅចូលគ្នាបានសព្វហើយគឺបងប្អូនអាចដាក់វាចូលទៅក្នុងពុម្ពដើម្បីយកទៅចំហុយបានចំពោះពុម្ពនេះប្រសិនបើបងប្អូនអត់មានក្រដាសទ្រាប់ទេគឺបងប្អូនអាចប្រើប្រេងឆាលាបវាជាមុនសិននៅពេលណាដែលនំយើងឆ្អិនគឺវាមិនសូវជាប់ខ្លាំងនៅពេលដែលលាបប្រេងឆារួចហើយគឺបងប្អូនអាចចាក់ម្សៅនំគូឆាយនឹងចូលទៅរួចហើយត្រូវសង្កត់វាឲ្យវារាបស្មើបានល្អ
មុននឹងយើងយកវាទៅដាក់ចំហុយគឺយើងត្រូវរង់ចាំទឹកកន្លះឆ្នាំងនេះឲ្យវាពុះសិនយើងត្រូវដាក់ចំហុយនំគូឆាយនេះរយៈពេល30ទៅ40នាទីអាស្រ័យទៅលើកម្រាស់របស់នំរៀងៗខ្លួនកំឡុងពេលដែលនំគូឆាយរបស់យើងអត់ទាន់ឆ្អិនគឺយើងនាំគ្នាមកធ្វើទឹកត្រីផ្អែមនឹងមុនគេជាដំបូងគឺយើងត្រូវចាក់ទឹកស្អាតនឹងចំនួន4ស្លាបព្រាបាយស្ករសចំនួន2ស្លាបព្រាបាយរួចហើយគឺត្រូវកូរស្ករសនោះឲ្យវារលាយបន្តិចនៅក្នុងទឹកនោះបន្ទាប់មកទៀតគឺយើងត្រូវចាក់ទឹកត្រីនឹងចំនួន1ស្លាបព្រាបាយពេញទឹកក្រូចឆ្មាឬក៏ទឹកខ្មេះនឹងចំនួន1ស្លាបព្រាបាយគឺយើងត្រូវកូរបែបនេះរហូតដល់ស្កររបស់យើងនឹងបានរលាយអស់ជាចុងក្រោយគឺយើងត្រូវដាក់ខ្ទឹមចិញ្ច្រាំចំនួន1កំពឹសជាមួយនឹងម្ទេសបន្តិចវាជាការស្រេចចាឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកជ្រលក់ស៊ីអ៊ីវវិញម្ដងដោយចាក់ទឹកស្អាតទឹកដាំរួចនឹងចំនួន2ស្លាបព្រាបាយស្ករស1ស្លាបព្រាបាយរួចហើយត្រូវកូរឲ្យស្ករនោះរលាយបន្តិចសិនទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយទឹកខ្មេះឬមួយក៏ទឹកក្រូចឆ្មានឹង1ស្លាបព្រាបាយដែរបន្ទាប់មកទៀតគឺយើងដាក់ម្ទេសបន្តិចវាជាការស្រេចចាទឹកជ្រលក់របស់យើងទាំងពីរប្រភេទហ្នឹងគឺធ្វើបានរួចរាល់ហើយឥឡូវនេះនំគូឆាយរបស់យើងក៏បានឆ្អិនដែរចំពោះទំហំរបស់នំគូឆាយគឺបងប្អូនអាចកាត់ទៅតាមទំហំនៃការចូលចិត្តរៀងៗខ្លួននំគូឆាយជ្រុងនេះគឺមិនខុសពីនំគូឆាយមូលទេគឺយើងអាចញ៉ាំវានៅពេលដែលវាចំហុយឆ្អិនបែបនេះរួចឬមួយក៏យើងអាចយកវាទៅចៀនបន្តិចទៀតក៏បានដែរប្រសិនបើបងប្អូនចូលចិត្តនំគូឆាយចៀនគឺបងប្អូនគ្រាន់តែយកប្រេងឆាបន្តិចដាក់ចូលទៅក្នុងខ្ទះរួចហើយទុកឲ្យវាក្តៅបន្ទាប់មកទៀតគឺយើងដាក់នំគូឆាយនោះចូលទៅនៅពេលណាដែលនំគូឆាយរបស់យើងឡើងក្រហមតិចៗបែបនេះហើយវាគឺជាការស្រេចហើយយើងត្រូវចៀនឲ្យវាឡើងក្រហមទាំងសងខាងផងដែរចាឥឡូវនេះនំគូឆាយរបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនចំពោះបងប្អូនតើបងប្អូនចូលចិត្តនំគូឆាយប្រភេទណាដែរជាប្រភេទចំហុយឬមួយក៏ប្រភេទចៀនបែបនេះជាចុងក្រោយក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា